ី1បាទទី1បើមានការវិសិទ្ធយ៉ាមួយពីហានីក៏ជាត្រង់ពីវស៊ីបាទបាទក៏ជាត្រង់ពីវស៊ីបាទអ្នកក៏ជាត្រង់ពីអានីទេពួកជួយបោះកែស្អាតបាទចូលស្អាតរបស់ស៊ីបាទបាទលោកអញ្ញាណាចាបាទអ្នកក៏មិនសិនប្រគល់បន្តអ្នកក៏ជាត្រង់មួយរបស់ស៊ីបាទបាទស្ដាប់ស្ដាប់បាទនេះចូលវិញរបស់បាទអានីចូលໄປស្ដាប់របស់ហ៊ុនស៊ីបាទចូលរបស់ហ៊ុនស៊ីបាទកែបានទៅໄປស្ដាប់ជួយចាក់ជុំបាទជុំរបស់ហ៊ុនស៊ីបាទកាច់ច្រាក់មកពីសុវិនិរោគអាចារ្យបាទសុវិនិរោគបាយសិនបាទអូបាទក្រហមព្រៃមកឲ្យហ៊ុនស៊ីបាទគាត់ស្ដាប់មួយអាទិទេការកែស្ដាប់រះមួយបាទនេះចូលកាត់ជិះក្រៅហ៊ុនស៊ីបាទកាត់កែໄປចេញជួយរបស់ហ៊ុនស៊ីបាទបាទកាត់កែបានទៀតចូលមកចាក់ជុំរបស់ហ៊ុនស៊ីបាទលោកអាចារ្យបាទសុវិនិរោគបាយសិនអរគុណបន្តវត្តពេលបៃពុទ្ធទឹកខ្លួនមកហ៊ុនស៊ីបាក់បៃស្ដាប់បៃពុទ្ធទឹកវត្តនេះដល់ព្រៃបៃការរបស់ហ៊ុនស្វាត់ដល់ព្រៃបៃការវត្តនេះចូលព្រៃស្ដាប់ពីខ្លួនអធិស្ដាប់ចូលបោះស្ដាប់ពីមកហ៊ុនស្វាត់ស្ដាប់វត្តនេះស្ដាប់ហ៊ុនស៊ីបាក់កែលោកអធិទេចាំជិះគុករបស់អធិទេលោកអញ្ញាណាទៅបៃអាយយូយបាទគាត់ជាក្រៅមួយរបស់ហ៊ុនស៊ីបាក់ស្ដាប់ហោះពេលស្ដាប់របស់ហ៊ុនស៊ីបាក់ប្រាក់មួយអ្នកបៃពួរទៅកាត់កែស្នាក់របស់អាទិទេចុះបៃពួរទៅទីបណ្ដាលរបស់ហ៊ុនស៊ីបាក់ទៅព្រៃបៃការ1 2 3តែទៀតសក់មិនមានបានទេគ្នាអញ្ចឹងបាទចាំមើលបាទបៃពួរចាំមួយជំនុំមានពីអាទិទេអាទិទេបានចូលតែត្រង់ទៅបៃពួរទៅរបស់ហ៊ុនស៊ីបាក់ហោះទៅព្រៃបៃការរបស់ហ៊ុនស៊ីបាក់ពួរទៅរបស់ហ៊ុនស៊ីបាក់បៃស្នាក់របស់ហ៊ុនស៊ីបាក់អាទិទេបៃពួរទៅសក់ជំនុំរបស់អាទិទេកាត់ពីហ៊ុនស៊ីបាក់អូខេបាទចាំបាត់ប្រគល់តអាកាសបាទជឿទេបាយពួរទាំងមួយរបស់ហ៊ុនស៊ីបាក់ហោះស្ដាប់ហ៊ុនស៊ីបាក់ស្ដាប់បាទទៀតស្ដាប់របស់ទៀតស្ដាប់ហ៊ុនស៊ីបាក់ស្ដាប់ហ៊ុនស៊ីបាក់ស្ដាប់បាទទៀតហោះស្ដាប់របស់ហ៊ុនស៊ីបាក់បាទចូលចាំស្គៀនហើយលោកអាចារ្យណែបបាយបាទអាចទេយ៉ាងណាមិញទាន់ស្វេងរបស់ហ៊ុនស៊ីបាក់វាយស្វេងវាយស្ដាប់ស្ដាប់របស់ទៀតតបវិញបាត់ការរបស់ហ៊ុនស៊ីបាក់ជាក្រៅវាយស្នាក់របស់ទៀតស្នាក់របស់ស៊ីបាក់ទាត់របស់ស៊ីបាក់វាយស្នាក់របស់ទាត់របស់ស៊ីបាក់ស្នាក់អាចទៀតទាត់របស់ទៀតអាយ៉ាអូត្រាតាមើលជុំរបស់ស៊ីបាក់ជុំរបស់ស៊ីបាក់ជុំរបស់ស៊ីបាក់អូយបាទកុំលាក់ដូចគ្នាគាត់មកទៀតវាយសងទាត់របស់ស៊ីបាក់ស្នាក់បាត់ទៀតស្នាក់របស់ស៊ីបាក់ស្នាក់អាចទៀតកែរបស់ស៊ីបាក់កែរបស់ស៊ីបាក់បាទអាកែអាកែពីលើនឹងគឺក៏ហាមដែរបាទហ្នឹងហើយអូខេតោះតោះមានមនុស្សតែរៀនហើយតោះអួយរងស្បាក់គាត់សរបានទេអូវាយឆ្វេងរបស់ទៀតឆ្វេងស្នាមបានទេគាត់សរបស់ហ៊ុនស៊ីបាក់អូយមកចាប់មើលថាណាសាច់ជ្រូក
តែគាត់មើលបងស្មាក់ផៃធឹកទៅរបស់នេះទេផៃស្នាមរបស់នេះអូស្នាមប្រព័ន្ធនេះគាត់ជាប្រាប់អង្គស៊ីបាបាទគាត់ជាប្រាប់អង្គស៊ីបាស្ទប់មួយគេរបស់នេះគាត់បានគេគុំឯអង្គស៊ីបាណាពីរបីដៃអូគាត់ជាប្រាប់អង្គស៊ីបាអង្គជុំគាត់មករាប់ជាប់តែតែប្រេះបាយតាមអង្គស៊ីបាអូតែប្រេះបាយតាមអង្គស៊ីបាស្រាប់អង្គស៊ីបាគេបានគេគាត់ជាប្រាប់អង្គស៊ីបាអង្គជុំអោចាក់ជុំមួយមកអង្គជុំគុំអង្គនេះលោកអ្នកណាបាសបឿនមកបាយប្រពន្ធមកតគាត់ជាក្រោមបាយចូលមកអោមួយឆ្វេងមកហូស៊ីបាអានេះគេបាយស្នាហូស៊ីបាតឲ្យបាយពួតទៅ23អោអានេះគេបាយពួតទៅ23ជ្រៀងឲ្យទៅបាទអាយ៉ាអោនេះបងណាសុវិនតើវាហើយស្មាអានេះគេបាយពួតទៅហូស៊ីបាបាយលើបាយលើចាំទៀតហើយកាច់តម្លាក់អត់ទេលោកឯកណាជាបបៃអានេះបានជូនពួតពួតទៅហូស៊ីបាបាយពួតទៅបោះអានេះហូស៊ីបាក៏ប្រេះបាយការ1 2 3ស្ដាប់ហូស៊ីបាអូត្រូវស្ដាប់ហូស៊ីបាជុំបាយនេះកាច់បាយនេះអត់អីទេបាទបាទណាបាយគុនតែ1 2 3លើកនេះបាទមកតាក់គុនតែទៅណាគុនជាកាយគាត់នេះទេកាយពីហូស៊ីបាលោកកញ្ញាការទៀតបបៃបាទអូតានេះហើយគាត់ជិះក្រោមវិញកាយបាទទេបាយជួយបាយស្អាតបាទទេរាក់មួយបាទយកចាប់ទៅពីទីក្រុងផ្លែក្នុងរោបាទតែនេះបីតែទៅប្រៃក្រោអានេះនេះវ៉ៃស្នាមវ៉ៃជ្រេងចូលបីមកហូស៊ីបាតលោកកញ្ញាណាមកសម្រាប់ញ៉ែបបៃប្រគល់បន្តបាទជិះក្រោវ៉ៃស្នាមបាត់ទៀតស្នាមសរបស់ហូស៊ីបាលឹកវ៉ៃគូទឹកហូស៊ីបាអីក៏ពោលទៅអាយ៉ាប្រៅអាគុំបាក់ពីមើលតែគាត់តាមរែកមួយប្រៅហើយចូលហ៊ុនស៊ីបាក់ស្អាតទៀតតម្រេចបែបការមកហ៊ុនស៊ីបាក់តាចាំចូលដល់លោកញ៉ាការទៀតបាយអត់ទៅនេះហើយគាត់ជិះក្រោមញ៉ាំបាយចេញពីអានេះនេះអានេះដល់ចូលហ៊ុនស៊ីបាក់បាយចូលស្នាមហ៊ុនស៊ីបាក់ស្នាមឆ្វេងរបស់អានេះនេះអានេះបាយស្នាមតោះបាត់ជិះក្រោមហូស៊ីបាបាយពួតទៅបាត់នេះជុំគុំអានេះក៏លោកអាចារ្យក៏បាយតាដាចូលពីអានេះតោះជិះក្រោមបោះសោះអានេះបាយសោះអានេះនេះបាយស្រាប់ស្រាប់ទៀតបាយជួយក៏ស្រាប់សោះវិញស្រាប់ជួយបាត់នេះតោះជិះស្នាក់ក្រោមហូស៊ីបាអានេះចាក់ជុំគុំហូស៊ីបាអានេះដាចូលបាយស្រាប់ស្រាប់តែជួយជួយខាងស្រាប់អូដេប្រសិនជាការការឲ្យវាហូស៊ីបាបាត់ចោលគាត់ជិះក្រៅមួយស្នាមរបស់ស្មាក់បាញ់ពុលទៅមកហូស៊ីបាវ៉ៃជួយពីអានីទេអានីវ៉ៃស្នាមបាញ់ជួយបាញ់ស្នាមបាត់ទៀតអូបាញ់ពុលទៅពីអានីទេបាញ់ចូលជួយស្នាមសងពីបាត់អានីទេអីយ៉ា
បាទជួយស្ដាប់ពីអតិថិជនទឹកនេះហើយពួកបងប្អូនសិបាគាត់ជួយមកអតិថិជនគាត់ស្ដាប់បងប្អូនសិបាໄປជួយពីអតិថិជនអតិថិជនໄປស្ដាប់បងប្អូនជួយពីអតិថិជនបាញ់សូមបងប្អូនសិបាໄປស្ដាប់អតិថិជនចូលចាក់មួយបាទបាញ់ណាឡៃមកស្រន់តែពីតើទីណាតែបងជិះក្រោមបាញ់លើវិហានទៀតបាញ់ឆ្វេងឆ្វេងខាងស្ដាំពួកស៊ីបាបឹកបាញ់ខាងលើដូចគ្នាអត់ពុកស្លន់ដូចគ្នាឆ្វេងយ៉ាងនេះឆ្វេងស្ដាប់រោស៊ីបាឆ្វេងស្ដាំសងបាត់ទៀតស្ដាប់របស់អូស៊ីបាទៀតបាទចាក់ជុំមួយពីរไอ้น่ะไอ้น่ะโดนใจเด้อล่ะเฮ้ยเฮ้ยปุ๊บจบจบไอ้เจ้าโอ้ยบังสมกุลกันแล้วก็บอกกุ๊กโน่ไปอัน